Some smack on a can Cambodia Flash News. ជនជាតិចិនប្រមាណជាប្រចាំប្រទេសកម្ពុជាជួយអន្តរាគមន៍ឲ្យពួកគេវិលត្រឡប់ទៅស្រុកវិញខណៈដែលជើងហោះហើរត្របានបិទការតវ៉ានេះបានធ្វើឡើងនៅក្នុងប្រព័ន្ធព្រឹកថ្ងៃទី15ខែសីហានៅមុខស្ថានទូតចិនដែលមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវម៉ៅសេតុងរាជធានីភ្នំពេញជនជាតិចិនទាំងនេះគឺបានទាមទារឲ្យមន្ត្រីស្ថានទូតរបស់ខ្លួនជួយឲ្យពួកគេបានវិលទៅស្រុកកំណើតវិញត្បិតអីជើងហោះហើរត្របានបិទមិនអាចទៅបាន មន្ត្រីយាមនៅស្ថានទូតបានឲ្យដឹងថាជនជាតិចិនទាំងជាង70នាក់មកតវ៉ាមានកាន់បដានិងទង់ជាតិជាប់នឹងដៃនោះគេមិនទាន់ដឹងថាមកពីណានោះទេប៉ុន្តែសមត្ថកិច្ចខ្លះបានឲ្យដឹងថាជនជាតិចិនទាំងអស់នោះមកពីក្រុងប្រសិទ្ធនុពីរាជធានីភ្នំពេញនិងមួយចំនួនទៀតមកពីបណ្ដាខេត្តផ្សេងៗការតវ៉ានោះមានតំណាងពីរនាក់បានចូលទៅជួបមន្ត្រីស្ថានទូតតែអរិយ្យពេលជាច្រើនម៉ោងមិនឃើញមានដំណោះស្រាយ ពួកអ្នកតវ៉ាទាំងនោះក៏បានវិលត្រឡប់ទៅកន្លែងរៀងៗខ្លួនវិញអគិភ័យកើតចេញពីការឆ្លងចរន្តអគិសនីបានឆេះផ្ទះលក់គ្រឿងអគិសនីមួយកន្លែងនៅផ្លូវ40សង្កាត់ទំនប់ទឹកខណ្ឌបឹងកេងកងកាលពីព្រឹកថ្ងៃទី15ខែសីហាឆ្នាំ2021មន្ត្រីមូលដ្ឋានបានឲ្យដឹងថាម្ចាស់ផ្ទះឈ្មោះច័ន្ទយុបិងភេទប្រុសអាយុ51ឆ្នាំមុខរបរអាជីវករលក់គ្រឿងអគិសនី គ្រោះអគ្គិភ័យនេះបណ្ដាលឲ្យឆេះផ្ទះល្វែងទំហំ4ម៉ែត្រគុណ16ម៉ែត្រមួយល្វែងឆេះគ្រឿងអគ្គិសនីដែលផ្ទុកនៅក្នុងផ្ទះប្រហែល 65% និងបានបណ្ដាលឲ្យឆេះរាលដាលដល់ផ្ទះអ្នកជិតខាងចំនួន2ល្វែងក្នុងការជួយអន្តរាគមន៍នេះបណ្ដាលឲ្យមន្ត្រីអគ្គិភ័យម្នាក់ឈ្មោះដួងច័ន្ទសច្ចាអាយុ 33 ឆ្នាំរងរបួសសមត្ថកិច្ចបានប្រើប្រាស់រថយន្តពលរដ្ឋអគ្គិភ័យ13គ្រឿងប្រើអស់ទឹកចំនួន 37 រថយន្តទៅគ្រប់គ្រងស្ថានភាពបានទាំងស្រុង ចំពោះទំហំនៃការខូចខាតសមត្ថកិច្ចមិនទាន់បានដឹងនៅឡើយទេព្រោះកំពុងស្រង់ចំនួនម៉ូតូពីរគ្រឿងបុកគ្នាបណ្ដាលឲ្យបរិសុទ្ធម្នាក់បានស្លាប់នៅក្នុងព្រោះម្នាក់រងរបួសធ្ងន់នៅលើផ្លូវ156នៅក្នុងស្រុកត្រាំកក់ខេត្តតាកែវកាលពីល្ងាចថ្ងៃទី15ខែសីហានៅព្រឹកថ្ងៃទី15ខែសីហានេះមន្ត្រីនគរបាលបានឲ្យដឹងថាអ្នកស្លាប់ឈ្មោះវ៉ែនប៊ឺនអាយុ56ឆ្នាំ នៅស្រុកត្រាំកក់ខេត្តតាកែវជាថៅកែសំណង់ភិគីម៉ូតូមួយគ្រឿងទៀតឈ្មោះវី18អាយុ17ឆ្នាំរស់នៅខេត្តតាកែវម៉ូតូទាំងពីរគ្រឿងម៉ាកអេសទ័រនិងម៉ាកហុងដាក្រោយការហាត់សមត្ថកិច្ចបានយកម៉ូតូទាំងពីរគ្រឿងទៅរសាទុកនៅប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំត្រពាំងធំជាបណ្ដោះអាសន្នកម្លាំងនគរបាលបានចាប់ដាក់ខ្នោះក្រុមតេយកឆ្កែពីរនាក់និងម៉ូតូមួយគ្រឿងនៅតាមផ្លូវមុខហាងសម្រាប់ធម្មជាតិក្នុងភូមិ
ាត់ផ្សារថ្មី2ខណ្ឌដូនពេញមានសារធាតុញៀននិងឈ្មោះណេតបញ្ញាអាយុ18ឆ្នាំស្នាក់នៅបន្ទប់ជួលសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌឫស្សីកែវបានធ្វើសកម្មភាពលួចតាក់យកឆ្កែរបស់ប្រជាពលរដ្ឋចំនួន2ក្បាលបច្ចុប្បន្នក្រុមនេះកំពុងឃាត់ខ្លួននៅអធិការដ្ឋាននគរបាលខណ្ឌដើម្បីអនុវត្តតាមនីតិវិធីបរិមម្នាក់ជិះម៉ូតូលឿនទៅបុករថយន្តម៉ាក់ឡង់វិសើកំពុងឆ្លងផ្លូវពេញតំហឹងបណ្ដាលឲ្យដួលបាក់ផ្លូវរងរបួសធ្ងន់ហេតុការណ៍នេះបានកើតឡើងនៅផ្លូវសហព័ន្ធរុស្ស៊ីមុខអាកាសយានដ្ឋានអន្តរជាតិភ្នំពេញក្នុងភូមិក្បាលដំរី2សង្កាត់កាកា2ខណ្ឌពោធិ៍សែនជ័យកាលពីយប់ថ្ងៃទី18ខែសីហាឆ្នាំ2021មុនកាត់ហេតុរថយន្តសេរីទំនើបម៉ាក់ឡង់វិសើបើកចេញពីភូមិឆ្លងចូលទៅផ្លូវសហព័ន្ធរុស្ស៊ីបានពាក់កណ្ដាលផ្លូវស្រាប់តែមានម៉ូតូម៉ាក់ហុងដាដ្រីមបើកបោកក្នុងល្បឿនលឿនមកបុករថយន្តពេញតំហឹងបណ្ដាលឲ្យម្ចាស់ម៉ូតូបោកនឹងរថយន្តបាក់ផ្លូវរងរបួសធ្ងន់ក្រោយកាត់ហេតុសមត្ថកិច្ចចរាចរណ៍ខណ្ឌបានចុះទៅវាស់វែងយកមធ្យោបាយរថយន្តនិងម៉ូតូទៅរក្សាទុកដើម្បីរងចាំភាគីទាំងសងខាងចូលខ្លួនដោះស្រាយសមត្ថកិច្ចខេត្តស្ទឹងត្រែងបានចាប់ខ្លួនមនុស្សចំនួន12នាក់ដែលប្រមូលផ្ដុំគ្នាកោសឆ្នោតផ្សងសំណាងល្មើសនឹងបំរាមការខកខ្លួននេះធ្វើឡើងនៅផ្ទះល្វែងមួយកន្លែងស្ថិតនៅក្នុងសង្កាត់ស្រះឫស្សីក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងកាលពីថ្ងៃទី18ខែសីហាសមត្ថកិច្ចបានដកហូតផោះតាំងមួយចំនួនដែលលួចបើកធ្វើអាជីវកម្មឆ្នោតលោតូ 5D 6ខ្ទង់ដោយគ្មានលិខិតអនុញ្ញាតចាប់ខ្លួន12នាក់ស្រី7នាក់ដើម្បីបញ្ជូនទៅតុលាការសមាជិកថាខេត្តស្ទឹងត្រែងបានឆ្លងរីករាលដាលជំងឺ Covid-19 សរុបអ្នកឆ្លងចំនួន791នាក់ហើយនិងបានសម្លាប់មនុស្សអស់ចំនួន6នាក់ក្នុងនោះអ្នកឆ្លងប្រភេទ Delta ចំនួន9នាក់ហើយអាជ្ញាធរខេត្តស្ទឹងត្រែងបានបិទគប់ទីតាំងសំខាន់ៗទីប្រជុំជនមួយចំនួនព្រមទាំងមិនឲ្យពលរដ្ឋចេញពីផ្ទះបើមិនមានការចាំបាច់មិនឲ្យធ្វើចរាចរណ៍ចាប់ពីម៉ោង 11:59 នាទីយប់ក្នុងមួយរយៈពេញមួយសប្តាហ៍គិតចាប់ពីថ្ងៃទី19ដល់ថ្ងៃទី24ខែសីហាឆ្នាំ2021សមត្ថកិច្ចក្រុងបាត់ដំបងនិងនគរបាលប៉ោះបានចាប់ក្រុមជួញដូរគ្រឿងញៀនបាន3នាក់ជាមួយវត្ថុតាងនិងសម្ភារៈវេចខ្ចប់ថ្នាំញៀនមួយចំនួន
ការចាប់ខ្លួនក្រុមនេះធ្វើឡើងនៅភូមិដំណាក់លូងសង្កាត់វត្តកក្រុងបាត់ដំបងកាលពីល្ងាចថ្ងៃទី18ខែសីហាពីបទជួញដូរគ្រឿងញៀនជនសរសៃឈ្មោះសឹមចន្ទធីអាយុ40ឆ្នាំឈ្មោះប៉ុនរតធានីអាយុ21ឆ្នាំនិងឈ្មោះច័ន្ទសៅអាយុ22ឆ្នាំអ្នកទាំង3នាក់នៅភូមិអនឡុងពួកឃុំតាសាំងស្រុកសំឡូតសមត្ថកិច្ចដកហូតម្សៅក្រាមសថ្លាច្រកនៅក្នុងថង់ផ្លាស្ទិក 5កញ្ចប់ទូរស័ព្ទដៃ 3គ្រឿងម៉ូតូ
ន់ចូលសរសៃនៅវត្ថុតាំងកម្លាំងនគរបាលក្រុងបាត់ដំបងនិងរៀបចំសំណុំរឿងបញ្ជូនទៅជំនាញនគរបាលខេត្តដើម្បីចាត់ការបន្តសូមអរគុណសម្រាប់ការតាមដាន Cambodia Flash News